មន្ត្រីយោធាម្នាក់ស្រវឹងធ្លាក់ភ្នែកបើករថយន្តបុកម៉ូតូពេញទំហឹងបណ្ដាលឲ្យនារីម្នាក់ស្លាប់និងពីរនាក់ទៀតរងរបួសធ្ងន់ ត្រូវបានរថយន្តសមួយដឹកយកទៅសង្គ្រោះបន្ទាន់នៅឯមន្ទីរពេទ្យចំណែកម៉ូតូជនរងគ្រោះរងការខូចខាតយ៉ាងដំណំហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍នេះបានកើតឡើងកាលពីម៉ោង 1:31 ព្រលឹមថ្ងៃទី 16 ខែសីហាឆ្នាំ 2021នេះស្ថិតតាមបណ្ដោយផ្លូវជាតិលេខ 4ត្រង់ចំណុចនឹងវត្តស្ងួនពេជ្រក្នុងសង្កាត់កន្តុកខណ្ឌកំបោលរាជធានីភ្នំពេញជនរងគ្រោះ ឈ្មោះស្រីអ້ອຍភេទស្រីអាយុ17ឆ្នាំមុខរបរជាអ្នកធ្វើការនៅក្នុងហាងស្លាប់ម្នាក់ដែលរងរបួសឈ្មោះស្រីនិតភេទស្រីអាយុ17ឆ្នាំរងរបួសធ្ងន់ទី3មានឈ្មោះបញ្ញាភេទប្រុសបច្ចុប្បន្នអ្នកទាំង3ស្នាក់នៅម្ដុំភ្នំបាសិតយោងតាមប្រភពព័ត៌មានពីកន្លែងកើតហេតុបានឲ្យដឹងថាមុនពេលកើតហេតុនេះបានកើតឡើងគេបានឃើញយុវជនម្នាក់ជិះម៉ូតូមួយ AL កាលពីមួយ61ជិះដុប នារីពីរអ្នកពីក្រោយធ្វើដំណើរតាមបណ្ដោយផ្លូវជាតិលេខ4ទិសដៅពីលិចទៅកើតក្នុងល្បឿនលឿនមិនប្រយ័ត្នខណៈពេលមកដល់ចំណុចកើតហេតុខាងលើក៏ស្រាប់តែមានបុរសដែលគេដឹងថាជាមន្ត្រីយោធាម្នាក់ស្រវឹងជោគជាំបើករថយន្តម៉ាកកូរ៉ូឡាពណ៌ខ្មៅមួយគ្រឿងពាក់ស្លាកលេខភ្នំពេញ PA305 បើកបរក្នុងល្បឿនលឿនបញ្ច្រាស់ទិសដៅគ្នាជ្រុលមកបុកម៉ូតូជនរងគ្រោះពីមុខពេញទំហឹងបណ្ដាលឲ្យរថយន្តនិងម៉ូតូរងការខូចខាត អស់ស្ទើរទៀងស្រុងផ្នែកខាងមុខក្រោយកើតហេតុសមត្ថកិច្ចមូលដ្ឋានក៏បានចុះទៅដល់ត្រួតពិនិត្យមើលរួចរាល់ទៅតាក់ទងទៅជំនាញចរាចរណ៍ផ្លូវគោកនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញឲ្យចុះមកធ្វើការវាស់វែងនិងយកតែកង់រថយន្តបង្ករួមជាមួយនឹងម៉ូតូជនរងគ្រោះទៅរក្សាទុករងចាំដោះស្រាយគ្នានៅពេលក្រោយចំណែកសាស្ត្រត្រូវបានសមត្ថកិច្ចធ្វើកំណត់ហេតុនិងក៏សອບវិច័យរួចរាល់ក៏បានទំនាក់ទំនងទៅសាច់ញាតិនិ